សួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសុខភាពជួយប្រាប់តតគ្នាផងអាកំបាំងនាំឲ្យសុខភាពមមួនពេញមួយជីវិតអ្នកជំនាញឱសថបរាណលោកឆេងច័ន្ទអាយុ96ឆ្នាំជាបេតាឱសថបរាណចិនអ្វីត្បិតតែមានវ័យដល់ទៅ96ឆ្នាំហើយក្តីតែលោកមានសុខភាពមមួនស្មារតីភ្លឺស្វាងនិងព្យាបាលអ្នកជំងឺរាល់ថ្ងៃវ័យជាង90ឆ្នាំហើយក្តីតែនៅមានស្មារតីភ្លឺស្វាងធ្វើការងាររាល់ថ្ងៃទីអននេះអាស្រ័យមកពីខ្ញីមន្ទីរពេទ្យដែលលោកតែងតែទៅពិនិត្យសុខភាពជាប្រចាំនោះបាននិយាយថាហេតុអ្វីលោកអាយុជាង90ឆ្នាំហើយតែបេះដូងរបស់លោកទើបមានអាយុ40ឆ្នាំអញ្ចឹងលោកបានថ្លែងប្រាប់តាមរយៈទូរទស្សន៍ជាតិចិន CCTV ថាសំខាន់គឺខ្ញីត្រាំជាមួយទឹកខ្មេះតាមលោកលោកខ្ញីពិតជាល្អចំពោះប្រមៀនទឹកអត់តើហើយបើផ្នែកទាំងពីរនេះគឺល្អនោះបញ្ហាសម្ពាធឈាមខ្ពស់ខ្លាំងក្នុងសរសៃឈាមជំងឺសន្លាក់នឹងត្រូវបានដោះស្រាយការបរិភោគខ្ញីត្រាំទឹកខ្មេះជាប្រចាំក្នុងពេលបរិភោគអាហារពី2ទៅ3ចំណិតឲ្យបានរៀងរាល់ថ្ងៃនេះឲ្យកលឹះដែលធ្វើឲ្យខ្ញុំមមួនដូចបច្ចុប្បន្ននេះលោកបញ្ជាក់ថាជាង40ឆ្នាំមកហើយដែលលោកប្រតិបត្តិបែបនេះយ៉ាងជោគជ័យពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនសិនវិធីនេះអាចប្រើសារល្បងនៅពេលដែលអ្នកមិនមានជំងឺផ្សេងរួមការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា